ឥឡូវនេះរៀងរសៀលតិចឯងពុកម៉ែបងប្អូនហើយនេះគឺជាដើមម្កាក់បងប្អូនណាខ្លះស្គាល់ដើមម្កាក់ដើមម្កាក់នេះមានផ្លែហើយវាទៀបដែរខ្ញុំអាចនឹងបេះបានអញ្ចឹងនេះផ្លែវាខាងនេះក៏មានផ្លែដែរហើយនៅក្នុងដីនេះគឺមានដំណាំច្រើនណាស់ពុកម៉ែបងប្អូនអើយហើយខាងនេះវិញគឺត្រេនរាប់រយដើមហើយខាងនេះវិញក៏មានដំណាំច្រើនដែរហើយពេលខ្ញុំចង់ដាំដើមដំណាំទាំងអស់ហ្នឹងព្រោះអីគិតថាវាមានប្រយោជន៍ច្រើននៅពេលយើងដាំទៅយើងអាចឲ្យដីនិងភពផែនដីរបស់យើងហ្នឹងវាត្រជាក់អញ្ចឹងណាហើយការងារដាំដំណាំនេះគឺវាមិនស្រួលទេគឺហត់ណាលុះត្រាតែអ្នកនឹងមានភាពអំណត់តស៊ូព្យាយាមអញ្ចឹងអាចធ្វើកើតហើយខាងនេះគឺនឹងត្រៀមរៀបចំដាក់ដាំហើយយើងកាប់អណ្ដៅអញ្ចឹងមកអណ្ដៅនេះយើងកាប់រៀងទូចទេដោយសារដីដែលយើងបដូរដំបូងយើងកាយ SK វាធំទៅយើងយកដីថ្មីយកមកដាក់អញ្ចឹងណាដើម្បីឲ្យដំណាំរបស់យើងដាក់ដាំទៅវាទទួលបានដីថ្មីហើយដីមានជីជាតិហើយដីវាធូរអញ្ចឹងទៅយើងដាក់ដំណាំដាក់ជីដាក់អីទៅវាល្អអញ្ចឹងទៅហើយដីនេះពីមុនវាមិនសូវស្អាតអញ្ចឹងទេដោយសារវាមានព្រៃមានអីអញ្ចឹងលុះត្រាយើងចូលមកធ្វើដល់យើងចូលមកធ្វើទៅវាចាប់ដើមស្អាតស្រស់ស្អាតអញ្ចឹងហើយទេសភាពនៅជុំវិញហ្នឹងគឺសើភ្នំព័ទ្ធជុំវិញអញ្ចឹងហើយខ្ញុំមានចិញ្ចឹមសត្វជុំវិញកន្លែងដែលខ្ញុំដាំដំណាំហ្នឹងហើយសត្វដែលខ្ញុំចិញ្ចឹមហ្នឹងថ្ងៃក្រោយគឺវាមានលាមកមានអីអញ្ចឹងទៅយើងយកមកដាក់ដំណាំយកមកដាក់អីអញ្ចឹងពុកម៉ែបងប្អូននេះដៅគាត់កាប់ហត់ដែរហ្នឹងមិនដៅមិនទូចណាកាប់ឡើងយូរដែរអញ្ចឹងមិនស្រួលទេកសិកម្មហត់ហ៎មិនដូចយើងអង្គុយនៅបារោនៅអอฟហ្វិសទេមិនសិនជាអាហ្នឹងវាស្រួលហើយបងប្រុសម្នាក់គាត់ខមមិនជេរខ្ញុំស្ដីខ្ញុំថាខ្ញុំចេះចោះដល់ពេលខ្ញុំមើលខមមិនរបស់គាត់ខ្ញុំហួសចិត្តប៉ុន្តែខ្ញុំក៏អត់ខឹងគាត់ដែរដោយសារគាត់ជាមនុស្សចឹងគាត់អត់យល់ការរាក់ជ្រៅហើយប្រទេសជាតិរបស់យើងក៏ប្រជួបសង្គ្រាមអ្នកណាដែលមិនឈឺចាប់សូម្បីខ្ញុំក៏ឈឺចាប់ដែរហើយនៅពេលយើងឈឺចាប់ទៅវាអត់មានបានអីមកវិញទេអញ្ចឹងមានតែការធ្វើអញ្ចឹងដាំដំណាំដាំអីចឹងទៅជុំវិញដីដែលយើងនេះហ្នឹងថ្ងៃក្រោយវានឹងល្អវានឹងអាចជួយគ្រួសារជួយសង្គមជាតិអីចឹងនេះហើយហត់ណាបងម៉ែបងប្អូនអើយ5ថ្ងៃ5អីចឹងមកធ្វើចការធ្វើអីស្រូចដំណាំស្រូចអីចឹងមិនស្រួលទេហើយគាត់ឃើញខ្ញុំផុសវីដេអូមួយពាក់ព័ន្ធនឹងការជលមន់អាហ្នឹងក៏ជាវិស័យមួយដែរបងប្អូនការជលមន់ហ្នឹងក៏វាជាចរន្តសេដ្ឋកិច្ចមួយដែរដែលអាចជួយឲ្យប្រជាជនគាត់មានដំណាំគាត់ផលិតជាចំណីមន់ចំណីអីឲ្យសត្វចិញ្ចឹមអញ្ចឹងគាត់អត់យល់ហើយគាត់ជេរខ្ញុំតាមពិតបើសិនសេដ្ឋកិច្ចដូចជាចរន្តឈាមមួយអញ្ចឹងដែលយើងអាចជួយឲ្យប្រទេសជាតិរបស់យើងដើរទៅមុខតនប្រទេសគេនោះមើលសត្វកងានរបស់ខ្ញុំហ្នឹងពេញហ្នឹងហ្មងហើយខ្ញុំមានទ្រុងអញ្ចឹងទ្រុងដល់ពេលយើងវាជុះលាមកមកយើងបោះសម្អាតមកយើងយកលាមកហ្នឹងយកមកដាក់អាដំណាំរបស់យើងនេះដើម្បីឲ្យវាល្អហើយយើងមានជីស្រាប់យើងចិញ្ចឹមសត្វយើងមានជីផលិតជីយកមកដាក់ដំណាំហើយដំណាំហ្នឹងបញ្ចេញជាផ្លែផ្កាលក់ចាយទៅឲ្យបងប្អូនហើយជួយឲ្យសេដ្ឋកិច្ចរបស់យើងមានដំណើរការមានលុយលំហូរចូលមកអញ្ចឹងទៅហើយយើងអាចនាំពេលខ្លះបើសិនយើងអាចដាំបានច្រើនយើងអាចនាំចេញដំណាំដែលមានគុណភាពហ្នឹងយកទៅឲ្យប្រទេសបណ្ដាប្រទេសផ្សេងទៀតអាហ្នឹងយើងអាចទាញលុយពីក្រៅស្រុកមកបានហើយនៅតំបន់នេះបើសិនមានភ្ញៀវទេសចរហើយវាគៀកនឹងរមណីយដ្ឋានទឹកធ្លាក់ច្រកលៀងទៀតហើយមានភ្ញៀវទេសចរក៏ចូលមកលេងហ្នឹងទៅហើយដល់ពេលយើងដាំត្រេនដាំបឺសាំអើយដើមវាមានផ្លែមានអីអាហ្នឹងក៏ពួកគាត់មកលេងក៏គាត់សប្បាយចូលរួមជាមួយប្រទេសរបស់យើងដែរអញ្ចឹងណា
អឺ